พนส์บานพลายท่าสิตาฟิมีนรบลูกทรัมป์กำปองตายทเวอร์ตตามปีสันยาพาชิปดอจมนุ้ยนังกาวินยกนังขนมกัจพิพิซาอัมปีจมลวดแดนสมดทรัมป์บานพลายแต่การประเทศกรมหุ่นอุตสาหกรรมทมทมท่าลูกนังน้อมการเงียบหมอกการสหรัฐอเมริกวิ่งนังขนมกาบสายรบวิวเอเนอร์ในไตรนี้ยังขยมมีนสกดายเรก้าอัมปีไอ้อาเกอร์ตุทูตรบโปรติกันนาดาประจำในกัมพูชีถ้าการทัววิสาวตนากรรมสดายปีกันนาปะนโยบายทัวออยล์ที่ประเทศทับไตในกัมพูชีได้ถอยกลายบนแต่ลูกศรไอ้สารเนี่ยน้อมเปี่ยกันนาปะประจิตจนบานโปรติกันตอบเรื่องนี้ท่าสภาพคณะปานโยบายยังโยตามบทความพิเศษความมีเติมเหมือนแมนทัวออยล์ที่เกี่ยวกับไตได้ถอยกลายหรือหลับลุยนักการศึกษาพี่มนตรีจอนปูกณะปะประชังใบรูปเทียดสำหรับลีเลนเจนฟี่ดำเนินหนึ่งสิกดายเดก้าอัมพีกรมพลบงเกียไทยหนึ่งอเมริกตัวสกอร์ดามบันดังขมายแต่ประกายท่าเหมือนบ้านทวีคงลูกแนนเนียงนางบานสนับสิกดายเดก้าเต็งนี้กลายปอดมีนอันตรายจิตและสายตัวดอยเป็นยาเสริงและเขนาสมันจืดและเขนาบาดจะสมอคุณลูกวัฒนาลูกประธานาธิบดีสหรัฐอเมริกโดนัลด์ทรัมป์นั่งทลายสันตรกถาตการครมในอภิเรนิยมรอบวันเนี่ยในทั้งไงส่งนี้ในครั้งไงที่ใบได้ที่ทั้งไงจงบรรจบในสันนิษฐานมาพิมพ์อยู่ใบอภิเรนิยมหรือหากถาซีแพ็กได้ชนำนิทเวลางในบายรอทินีวอชิงตันลูกอนุประธานาธิบดีไมค์เพนส์บานทลายเนื้อไอพฤติการการปีทั้งไงประหัวลอยปรับติดดอกกรมอภิเรนิยมท่าสิทธิวิมีนรบลูกทรัมป์กบงตายทเวติดตามการสันยาลูกเพนส์คือชีสมาชิกคณะประชาธิปไตยรัฐจอห์นคบูบอมพอดเฮย์ในบ้านทลายเนื้อไอซันนิสซีแพ็กได้จีการจุบจุ่มเคลียร์ระเบียงปู่อาพีเรนิยมประจำชนะดอททมจิงเกบอมพอดกรมนุษย์เตียงนุบานมักดอสันทากีในบดม National Harbor ในรัฐแมริแลนด์ประกอบด้วยเพียบคลิวคลาดอยนี้คือชีเลือกตีมวยหายครองระยะไปดับชนะจงกรอยนี้แต่เตียงสิทธิวิมิ้นนังสับเพียตรบานกรุบกร้องด้วยคณะประชาธิปไตยรัฐในน้องสันตรกถาได้เปรียบโดยชียุตเนียกามุยลูกเพนส์บานฮาวเมย์ระบบโลกคือโลกประเทศนี้ตับใดโดนัลด์ทรัมป์ท่าชีบรอดได้ประกอบโดยเพียบจืดเจี๊ยประกอบโดยวิจารณญาณนั่งประกอบโดยเพียบอองอัดคลาหานให้ลูกบันทายติดท่าลูกทรัมป์กำปองตายทเวอร์ตามปีสัญญาในโลกบานสัญญาตะการโปรดอเมริกันในขนมลงไปยุตเนียกาบอชนาวด์ลูกเพนส์บานพลายท่าประปอมสับสายหนึ่งคณะปะประชาธิปไตยนักแต่พิเยมองอาลูกทรัมป์หนึ่งชลนาระบอกกรมอภิเรนิยมบนใต้โลกบานทลายท่าวิคือชิเปได้เตรบังฮันไฮท่าจำลายระบอกกรมอภิเรนิยมคือชีจำลายดอลออบอมพอดสำหรับโปรตีนี้โดยชีกาบันทายกาเงี้ยกากัดบันทอยปุ้นกาปงเริงภายในยูเทียหนึ่งกากรุบติดตามรถท่าทอมนุนกาปีประทังไงประหัวนี้ประเทศภายในยุทธศาสตร์ระบอบสิทธิวิมิ้นโลกสตีเวนนั้นบานปรับกรมอภิเรนิยมเอาดมปังตกชีมุนในการประโยชน์ขณีชิมวยนังประปอนสับสายหนึ่งกรมประช่างดอตเตียนประเทศในขนมดับบอลอาเซียนเนกกำปองปิดเพี้ยซามวยตัวหนึ่งมวยชิมวยหนึ่งชั้นอัมพีสถิร่วมขนมการในศาสตร์ไรหนึ่งโรคโรคเปรงในขนมดับบอลจุ่มลวดสมดจังหางบงบนใต้ปัญหาชีนิยมนังกองวักฮัตจุ่มเนื้อตกชัดคางภายในนโยบายประหารชีทเวอร์ปักปอดอกเกิดปรมเปลี่ยนดังมองวายจำหนับอารมณ์ตะเลกาจอจากราวเพลกาตะเลภายในเศรษฐกิจเมื่อดังนอมชอนคู่ปีประเทศเช่นนังเวียดนามบานฉุบเนื้อกาปีไข่มุนนำไปปีพิศาตะเลือกเกจสหปฏิบัติการในขนมสมดได้อักรวมมันโจเตียงกาสว่างโดเพรนหรืออุสมันในกราวสมดรวมขี้ผ่องได้วิกิจิกกระทำปรังปลายจงคร้อยดอกบอชนนำไปปีพิศาและขณะไอกระจนชิมวยนังกูโปรเจนในขนมดานสมดจับตั้งปีตุลาการอัญญาคอนดาที่กรงลาเอบานประกาศกาปีไข่กระดากันลองเตยท่าการติมตีสถิตดอตือประหายการสปรัมพิโรยดบจันในขนมสมดนุมันเมียนในเตวิธีตรมเต้นหนุเตจันกบาลพิพิษาชิมวยนังมาเลซีนังฟิลิปปินอัมพีสมดได้มีตมหมใบลีนพรัมแซนกิโลเมตรกะเรได้สมบูรณ์แต่ดอยมัจฉาชีตเบรย์นังชีชโรดักจินชุนตามเพลตักดอสำคัญผ่องได้กิจปรมเปลี่ยนชิมวยนังชันอาจกัดบรรทอยเพียบตานตั้งในขนมจุ่มลู่อัตบไทยเพียบดอโทมมพอดมวยในขนมดับบอลอาซีดอยปดอลออยกรุกเนียนเนอร์ไว้มวยได้ปุเกจองบ้านด้อยปมีนบัดบ้องกากรุบกร้องประจุมก้อนในขนมสมบัติเตจันบานชรานจาวซาลิการะบอตุลาการเนียกอนดาลบนใต้จับปีเปนุกมกจันบานสไฟดอดมนอสไรด์ดักลุนไอ้ดับไว้ทั่วไอตุ่มเนี่ยตุ่มน้องระบอกลุ้นชิมวยนังประเทศดอตีเตียดกันแต่มีนเพียบประซาจิงมุนลูกประธานาธิบดีสหรัฐอเมริกโดนัลด์ทรัมป์บานปรับโปรตีนกรมหุ้นอุตสาหกรรมดอททมมพอดระบออเมริกเชียงมาภัยกรมหุ้นกาปีทั้งไงประหัวท่าลูกกรงหนึ่งนอมกลางีโรงจะจำนวนรอบเลี้ยนหมอกการสหรัฐอเมริกวิ่งลูกทรัมป์บานทลายท่าสหรัฐอเมริกบานบัดบองกลางีอุตสาหกรรมระบอคลุ้นมวยผีใบจับตั้งปีกิจประมเพียงพฤติกรรมนาฟตาแต่ตะวันโจฮัตลิกาหายโรงแช่อเมริกจำนวนประมาณปีสายบานบัดเวียจับตั้งปีจันบานโจ
សំទោសហើយរោងចក្រអាមេរិកចំនួន7សាយបានបិទទ្វារចាប់តាំងពីចិនបានចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកក្រុមអ្នកជំនាញបានថ្លែងថាកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមហ៊ុនពាណិជ្ជកម្មដើម្បីទាញយកប្រយោជន៍ពីពលកម្មថោកនៅក្រៅប្រទេសបាននាំឲ្យចំនួននៃអ្នកមានការងារធ្វើខាងផ្នែកឧស្សាហកម្មរបស់អាមេរិកធ្លាក់ចុះប៉ុន្តែក្រុមសេដ្ឋវិទូជាច្រើនអ្នកបានថ្លែងថាការកើនឡើងនៃការប្រើប្រាស់ម៉ាស៊ីនបានដើរតួនាទីយ៉ាងសំខាន់ចំពោះការបាត់បង់ការងាររោងចក្រដែលទទួលបានកម្រៃខ្ពស់បន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីឯកអគ្គរដ្ឋទូតប្រទេសកាណាដាប្រចាំនៅកម្ពុជាថាការធ្វើវិសោធនកម្មស្ដីពីគណៈបកនយោបាយធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំង3រូបទៀតសម្រេចលាលែងចេញពីតំណែងនិងសេចក្តីរាយការណ៍អំពីក្រុមហ៊ុនបង្គាថៃនិងអាមេរិកទទួលស្គាល់ដើមបណ្ដឹងខ្មែរតែប្រកែកថាមិនបានធ្វើខុសហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីប្រទេសជប៉ុននិងកូរ៉េខាងត្បូងត្រៀមខ្លួនសម្រាប់គោលនយោបាយការពារនិយមរបស់លោកត្រាំនិងសេចក្តីរាយការណ៍អំពីប្រទេសចិនអញ្ជើញក្រុមមេដឹកនាំពិភពលោកចូលរួមវេទិកាដើម្បីប្រយុទ្ធប្រឆាំងការគាំពារទំនិញក្នុងស្រុកលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ការធ្វើវិសោធនកម្មសំទោសការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលត្រូវបានធ្វើឡើងដោយសមាជិកសភាមកពីគណៈបកប្រជាជនកម្ពុជាធ្វើឲ្យមជ្ឈដ្ឋានអន្តរជាតិព្រួយបារម្ភពីដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឯកអគ្គរដ្ឋទូតរបស់ប្រទេសកាណាដាប្រចាំនៅកម្ពុជាបាននិយាយថាវិសោធនកម្មនេះធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយទោះបីជាមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចថ្លែងថាការធ្វើវិសោធនកម្មនេះនឹងជួយពង្រឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសនេះក៏ដោយលោកហ៊ូរ៉េស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅការអនុម័តសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយបានបង្កមានក្តីបារម្ភយ៉ាងខ្លាំងដល់រដ្ឋាភិបាលប្រទេសកាណាដាដែលចង់ឃើញការបោះឆ្នោតនៅកម្ពុជាក្នុងឆ្នាំ2017និង2018ប្រព្រឹត្តទៅដោយសេរីនិងត្រឹមត្រូវនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់ស្ថានទូតកាណាដាប្រចាំនៅកម្ពុជាដែលចេញផ្សាយនៅព្រឹកថ្ងៃសុក្រនេះសេចក្តីថ្លែងការណ៍របស់ស្ថានទូតកាណាដាធ្វើឡើង4ថ្ងៃបន្ទាប់ពីស្ថានទូតសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍សម្ដែងក្តីបារម្ភចំពោះការអនុម័តសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយសហរដ្ឋអាមេរិកនិយាយថាការធ្វើវិសោធនកម្មនេះបានផ្ដល់អំណាចយ៉ាងធំធេងដល់រដ្ឋាភិបាលកម្ពុជាក្នុងការដាក់កំហិតដល់សេរីភាពក្នុងការបញ្ចេញមតិនិងសកម្មភាពស្របច្បាប់នានារបស់គណៈបកនយោបាយដែលអាចនាំទៅដល់ការរំលាយគណៈបកនយោបាយផងដែររដ្ឋាភិបាលកាណាដាបានបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះគឺជារឿងមួយគួរឲ្យព្រួយបារម្ភជាទីបំផុតដោយសារតែវាបានធ្វើឡើងប៉ុន្មានខែតែប៉ុណ្ណោះមុនការបោះឆ្នោតថ្នាក់មូលដ្ឋានដែលគ្រោងនឹងធ្វើឡើងនៅខែមិថុនាឆ្នាំ2017និងការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018លោកស្រីដូនីកាពុទ្ធីឯកអគ្គរដ្ឋទូតរបស់ប្រទេសកាណាដាប្រចាំនៅកម្ពុជាត្រូវបានដកស្រង់សម្ដីក្នុងន័យដើមថាដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យចម្រើនលូតលាស់ទៅមុខរាល់គណៈបកនយោបាយត្រូវតែមានសេរីភាពដើម្បីឃោសនាដោយគ្មានការភ័យខ្លាចហើយត្រូវតែមានលទ្ធភាពបានចូលគៀកនិងអ្នកបោះឆ្នោតជាមួយនឹងគំនិតនិងចក្ខុវិស័យរបស់ពួកគេលោកស្រីបន្ថែមថាការធ្វើវិសោធនកម្មទាំងអស់នេះស្មើនឹងការដើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប្រទេសកាណាដាស្នើឲ្យរដ្ឋាភិបាលកម្ពុជាធានាឲ្យបាននូវការបោះឆ្នោតដោយសេរីបើកចំហនិងដំឡើងភាពនៅក្នុងឆ្នាំ2017និងឆ្នាំ2018កាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះរដ្ឋសភាជាតិបានអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយក្នុងសំឡេង66/66ដោយគ្មានវត្តមានគណៈបកប្រឆាំងទោះបីជារងការរិះគន់ជាច្រើនពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិក៏ដោយលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាប្រាប់ VOA នៅថ្ងៃសុក្រនេះថាការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយមិនមានគោលដៅដាក់គំនាបលើគណៈបកនយោបាយនានានោះទេតែជាការសម្រិតសម្រាំងយកគណៈបកនយោបាយដែលមានគុណសម្បត្តិគ្រប់គ្រាន់និងស្អាតស្អំដើម្បីដឹកនាំប្រទេសលោកអះអាងថាការកែប្រែច្បាប់នេះនឹងជួយពង្រឹងលទ្ធិប្រជាធិបតេយ្យបន្ថែមទៀតនៅកម្ពុជាច្បាប់គណៈបកនយោបាយខ្ញុំយល់ថាបន្ទាប់ពីចេញច្បាប់នេះទៅមិនមែនធ្វើឲ្យលទ្ធិប្រជាធិបតេយ្យដើរថយក្រោយឬស្លាប់ដូចអ្នកខ្លះគេថាទេអានឹងមានតការរីចម្រើនទៅមុខអានឹងឲ្យយើងពេលវាមិនទាន់អស់ទេទាំង VOA ក៏ដូចជាសុខអេសាននេះក៏នៅមានជីវិតតទៅមុខទៀតដើម្បីតាមដានមើលថាចេញទៅរយៈពេលប្រហែលឆ្នាំទៅមុខទៀតដែលប្រជាធិបតេយ្យនៅកម្ពុជាស្លាប់
ឬមួយក៏រយៈពេលទៅប្រហែល10ឆ្នាំទៅមុខទៀតដែលប្រជាធិបតេយ្យមានការរីកចម្រើនបាទយើងចាំមើលទាំងអស់គ្នាលោកសុកអ៊ីសានបន្ថែមថាមិនមែនច្បាប់នេះកសាងឡើងគឺវិសោធនកម្មនឹងមិនមែនសំដៅទៅលើបុគ្គលណាឬមួយគណៈបកណាមួយជាកំណត់ទេយើងសំដៅទៅលើការប្រើប្រាស់ជារួមសម្រាប់គណៈបកនយោបាយទូទៅដែលមានក្នុងកម្ពុជាឥឡូវនេះគណៈបកដែលបានកើតនឹងវាមាន71ក៏ប៉ុន្តែដែលបានចូលបញ្ជីជាផ្លូវការនោះមាន45នៅកម្ពុជាស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានប្រតិកម្មភ្លាមភ្លាមបន្ទាប់ពីការអនុម័តសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលបានថ្លែងថាសកម្មភាពណាមួយដែលបានហាមឃាត់ដល់គណៈបកនយោបាយនៅក្រោមវិសោធនកម្មច្បាប់ថ្មីនេះគឺជាការដើរថយក្រោយមួយដ៏សំខាន់សម្រាប់ការអភិវឌ្ឍនយោបាយនៅក្នុងប្រទេសកម្ពុជាហើយនឹងនាំឲ្យមានសំណួរពិភាក្សាស្របច្បាប់ក្នុងការបោះឆ្នោតនាពេលខាងមុខក្រសួងការបរទេសកម្ពុជាក៏បានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះសេចក្តីថ្លែងការណ៍របស់សហរដ្ឋអាមេរិកទាក់ទងនឹងវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយរបស់កម្ពុជាដោយបានហៅសេចក្តីថ្លែងការណ៍នេះថាជាប្រតិកម្មមិនសមហេតុផលអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិយល់ថាការអនុម័តសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះថាជារបត់ដ៏គ្រោះថ្នាក់មួយដែលអាចទៅដល់ទីបញ្ចប់នៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោក Phil Robertson នាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch និយាយថាការអនុម័តលើការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកកណ្ដាលអំណាចរបស់លោកនឹងក្តាប់អំណាចពេញទីហើយក៏ជាជោគជ័យរបស់របបអំណាចប្រការចំណែកឯលោក Charles Santiago ប្រធានអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សនិងជាសមាជិកសភាម៉ាឡេស៊ីត្រូវបានដកស្រង់សម្ដីក្នុងន័យដើមថាការអនុម័តសេចក្តីស្នើច្បាប់នេះនឹងបង្ហាញពីប្រភ្នូលនៃការស្លាប់នៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាសេចក្តីថ្លែងការណ៍របស់លោក Charles Santiago ដដែលនោះបានបញ្ជាក់ថាការធ្វើវិសោធនកម្មនេះនឹងផ្ដល់នូវអំណាចដែលពុំធ្លាប់មានពីមុនមកដល់ស្ថាប័នតុលាការនិងស្ថាប័ននីតិប្រតិបត្តិដើម្បីព្យួរនិងរំលាយគណៈបកនយោបាយនៅកម្ពុជារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំង3រូបទៀតបានសម្រេចលាលែងចេញពីតំណែងកាលពីថ្ងៃប្រហោះបន្ទាប់ពីលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានលាលែងចេញពីតំណែងជាប្រធាននិងជាសមាជិកគណៈបកសង្គ្រោះជាតិនោះការប្រកាសលាលែងតំណែងរបស់មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនេះធ្វើឡើងស្របពេលដែលបកកណ្ដាលអំណាចបានធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដ៏ជំរងចម្រាស់កញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំង3រូបដែលកំពុងជាប់ពន្ធនាគារបានលាលែងចេញពីតំណែងមុនពេលវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលមានបំណងរំលាយគណៈបកណាដែលមានមេដឹកនាំប្រព្រឹត្តកំហុសធ្ងន់ធ្ងរនិងត្រូវចូលជាធរមានក្នុងពេលឆាប់ៗអ្នកខ្លោមើលស្ថានភាពនយោបាយនៅកម្ពុជាយល់ថាការលាលែងនេះគឺដោយសាររងសម្ពាធពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលទើបត្រូវបានរដ្ឋសភាអនុម័តលោកអ៊ុំសំអានអតីតតំណាងរាជគណៈបកសង្គ្រោះជាតិលោកហុងសុខួរអតីតសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីនិងលោកមីកសវណ្ណរាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិកំពុងជាប់ពន្ធនាគារពី2ឆ្នាំកន្លះទៅ20ឆ្នាំពាក់ព័ន្ធនឹងបទធ្វើកុបកម្មនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋពាក់ព័ន្ធនឹងបញ្ហាព្រំដែនកាលពីថ្ងៃប្រហោះម្សិលមិញលោកអ៊ុំសំអាននិងលោកមីកសវណ្ណរាបានសរសេរលិខិតដាក់ជូនទៅលោកប៉ុលហំប្រធានគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិចំណែកលោកហុងសុខហួរសរសេរជូនលោកទៀវវណ្ណុលប្រធានគណៈបកសំរងស៊ីលិខិតរបស់ពួកគេទាំង3នាក់ដែលសរសេរចេញពីក្នុងពន្ធនាគារបញ្ជាក់ថាពួកគេបានប្រកាសលាលែងពីសមាជិកភាពនៃគណៈកម្មាធិការនយោបាយរបស់គណៈបកដែលគ្រាន់តែបញ្ជាក់ថាមានមូលហេតុផ្ទាល់ខ្លួនប្រធានគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិលោកប៉ុលហំប្រាប់ VOA ថាការលាលែងចេញពីតំណែងរបស់លោកហុងសុខហួរលោកអ៊ុំសំអាននិងលោកមីសវណ្ណរាគឺជាការសម្រេចចិត្តរបស់ពួកគេលោកប៉ុលហំមិនបានបកស្រាយលម្អិតពីមូលហេតុនៃការលាលែងក្រៅតែពីមូលហេតុដែលបានលើកឡើងដោយពួកគេទាំង3រូបនោះទេទោះជាយ៉ាងណាលោកបញ្ជាក់ថាលោកសោកស្ដាយចំពោះការលាលែងនេះហើយថាគណៈបកនឹងតែងតាំងអ្នកជំនួសតាមនីតិវិធីប្រសិនមានករណីចាំបាច់តាមធម្មតាសមាជិកគណៈកម្មការយុគគឺអនុម័តដោយសមាជិកឬបំពេញទាំងទីគណៈកម្មការយុគអាចអនុម័តបានដូចជាមានសមាជិកពីប្រធាននិងអនុជាគណៈបកមានសមាជិកពីប្រធាននិងអនុជាគណៈបកគណៈកម្មការយុគអាចអនុម័តជ្រើសរើសសមាជិកគណៈកម្មការយុគថ្មីដោយមតិ
លពីថ្ងៃទី11កុម្ភៈលោកសំរៀងស៊ីអតីតមេបកប្រឆាំងដែលកំពុងនៅប្រទេសខ្លួននៅប្រទេសបារាំងបានប្រកាសលាលែងពីតំណែងជាប្រធានគណៈបកសង្គ្រោះជាតិដោយអះអាងថាជាការលាលែងដើម្បីការពារកុំឲ្យមានការរំលាយគណៈបកការលាលែងរបស់អតីតមេបកប្រឆាំងដែលរំពាត់ដោយបណ្ដឹងដែលប្តឹងដោយមេដឹកនាំធំៗរបស់គណៈបកកាន់អំណាចនេះកើតឡើងតែជាង10ថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យក្រុមការងាររបស់លោកកែប្រែមាត្រាមួយចំនួននៃច្បាប់ស្តីពីគណៈបកនយោបាយលោកហ៊ុនសែនបានបញ្ជាឲ្យកំណត់ថាប្រធានឬអនុប្រធានគណៈបកនយោបាយត្រូវតែជាជនគ្មានទោសពៃហើយគណៈបកនឹងត្រូវរំលាយចោលប្រសិនបើមេដឹកនាំបកណាមួយប្រព្រឹត្តកំហុសធ្ងន់ធ្ងរបាទទោះបីជាក្នុងលិខិតរបស់មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងទាំង3រូបបានបញ្ជាក់ថាការលាលែងរបស់ពួកគេធ្វើឡើងដោយសារមានមូលហេតុផ្ទាល់ខ្លួនក្តីប៉ុន្តែអ្នកខ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាយល់ថាការលាលែងនេះកើតឡើងដោយសារសម្ពាធនៃវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលនឹងត្រូវចូលជាធរមានក្នុងពេលឆាប់ៗខាងមុខលោកមាសនេះអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលើកឡើងថាការលាលែងពីដំណែងរបស់មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងទាំង3រូបនេះកើតឡើងដោយសារការរងឥទ្ធិពលពីមេត្រាមួយចំនួនដែលទើបតែត្រូវបានបន្ថែមនិងកែប្រែក្នុងវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលោកបន្ថែមថាការលាលែងនេះក៏អាចជាមូលហេតុជួយសម្រួលស្ថានភាពនយោបាយដែលកំពុងឡើងកម្ដៅផងដែរមូលគឺការឆ្លើយតបទៅនឹងការអនុវត្តច្បាប់ទៅនឹងការបន្តថ្មីហើយទីទៀតក៏អាចជាផ្នែកមួយនៃការឈានទៅរកការសមរម្យការបន្តពង្រឹងទុកជាងទៅហើយឈានទៅមានការអស់លែងនេះដោយសារតែមានពេញជានយោបាយទាំងនេះក៏មានពីការទៅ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 មាត្រា18ថ្មីនៃវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលរដ្ឋសភាទើបតែអនុម័តកាលពីថ្ងៃច័ន្ទនេះចែងថាប្រធានអនុប្រធាននិងសមាជិកគណៈកម្មាធិការនយោបាយដែលមានទូមិនត្រូវឲ្យមានទូនីតិក្នុងគណៈបកមជ្ឈដ្ឋានជាតិនិងអន្តរជាតិជាច្រើនបានរិះគន់ការអនុម័តវិសោធនកម្មច្បាប់នេះថាជាគ្រោះថ្នាក់មួយនៃដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាពួកគេលើកឡើងថាច្បាប់នេះនឹងបាក់សិទ្ធិឲ្យរដ្ឋាភិបាលមានអំណាចកាន់តែខ្លាំងឡើងក្នុងការរារាំងគណៈបកនយោបាយដទៃទៀតដែលជាគូប្រជែងមិនឲ្យធ្វើនយោបាយបានរាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីៗបំផុតពី VOA តាមរយៈបណ្ដាញ Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនិងដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន twitter.com/voa ខ្មែររួចចុចពាក្យ follow សូមអរគុណក្រុមហ៊ុនថៃនិងអាមេរិកកាំងដែលរងការចោទប្រកាន់ថាបានកេងប្រវ័ញ្ចកម្លាំងពលកម្មពលរដ្ឋក្រីក្រកម្ពុជាបានឆ្លើយការពីខ្លួននៅតុលាការសហរដ្ឋអាមេរិកថាទំនាស់ការងារដែលបានកើតមានឡើងតាំងពី6ឆ្នាំមុននៅក្នុងប្រទេសថៃបានដោះស្រាយរួចរាល់អស់ហើយហើយក្រុមហ៊ុនមិនទទួលខុសត្រូវចំពោះការខូចខាតរបស់ពលរដ្ឋរងគ្រោះទាំងនោះទៀតទេលោកម៉ែនគឹមសេងនៃ VOA សូមជូនសេចក្តីរាយការណ៍ពីនិតមើលសំណុំរឿងនេះពីរដ្ឋធានី Washington ដោយតទៅជារៀងរាល់ឆ្នាំឧស្សាហកម្មគ្រឿងសមុទ្រថៃបាននាំចេញនៅក្នុងទំហំទឹកប្រាក់ជាង 7,000 លានដុល្លារមកកាន់ទីផ្សារនៅជុំវិញពិភពលោកពាក់កណ្ដាលនៃចំនួននេះគឺជាផលិតផលបង្គាដែលនាំចេញទៅទីផ្សារសហរដ្ឋអាមេរិកអឺរ៉ុបនិងជប៉ុនឧស្សាហកម្មផលិតបង្គានេះត្រូវការកម្លាំងពលកម្មយ៉ាងខ្លាំងហើយបានស្រូបយកកម្លាំងពលកម្មពីប្រទេសជិតខាងដែលក្នុងនោះមានមកពីប្រទេសកម្ពុជាផងដែរនេះដោយសារតែពលរដ្ឋថៃមិនចង់ធ្វើការងារនេះទេនេះបើតាមរបាយការណ៍របស់អង្គការយុត្តិធម៌បរិស្ថានដែលបានចេញផ្សាយកាលពីឆ្នាំ2013របាយការណ៍ស្រាវជ្រាវនានារបស់បណ្ដាញសារព័ត៌មាននិងរដ្ឋាភិបាលសហរដ្ឋអាមេរិកចេញផ្សាយក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបានបង្ហាញពីការរំលោភសិទ្ធិមនុស្សក្នុងឧស្សាហកម្មនេះប៉ុន្តែរយៈពេលប៉ុន្មានឆ្នាំមុននឹងព័ត៌មាននៃការរំលោភបំពាននេះត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយផាន់សុភីដែលទើបបានបញ្ចប់ការសិក្សាមធ្យមសិក្សាមើលឃើញថាការងារនៅប្រទេសថៃគឺជាឱកាសមួយក្នុងការជួយឲ្យជីវភាពគ្រួសារបានប្រសើរឡើងសុភីបានចាកចេញពីលំនៅឋានក្នុងខេត្តបាត់ដំបងហើយធ្វើដំណើរទៅក្រៅប្រទេសជាលើកដំបូងក្នុងជីវិតរបស់ខ្លួននៅឆ្នាំ2010ជាមួយនឹងពលករដទៃទៀតសម្ដៅទៅប្រទេសថៃដើម្បីធ្វើការឲ្យក្រុមហ៊ុនគ្រឿងសមុទ្រផាតនាដែលមានរោងចក្រនៅខេត្តសង់ខ្លាសុភាបានបញ្យល់ថាមកទៀតទៅនេះស្អាងយើងជាពីផងដែលថាយើង
รูเอียดบ้านย้ายสังกัดการทุกเจ้าพิจารณาในไทยทำไปรูปักไงนั่นทำไปคือที่เสียตัวการภายในมุ้ยบรรดาคนที่ต้องภายในมุ้ยสมุดต้องยืนรูเอียดบ้านย้ายยืนทุกเจ้าอัดบ้านที่นี่ต่อทุกเจ้าในการไทยมั้งអ្នកធ្វើដំណើរមកដល់ដំណើរនឹងផាន់សុភីដែរគឺលោកសែមកុសលនិងប្រពន្ធឈ្មោះសុភីប៊ុនដែលសុទ្ធតែជាអ្នកបាត់ដំបងដូចគ្នាអ្នកទាំង3ត្រូវបានជ្រើសរើសដោយក្រុមហ៊ុន CDM ដោយការសន្យាថានឹងទទួលបានប្រាក់ខែរហូតដល់300ដុល្លារក្នុងមួយខែប៉ុន្តែអ្នកទាំង3បានរងការបោកបញ្ឆោតដោយត្រូវធ្វើការក្នុងស្ថានភាពមួយលំបាកខ្វះខាតហូបចុកនិងកន្លែងស្នាក់នៅមិនសមរម្យនេះបើតាមការបញ្ជាក់របស់ជនរងគ្រោះលោកសាមកសលបានបន្ថែមថាគេគេប្រាប់ខ្ញុំពីខ្ញុំថាពេលខ្ញុំទៅគេឲ្យប្រាក់ខែខ្ញុំពីដល់220ទៅ300អញ្ចឹងតែដល់ពេលទៅដល់វាអត់បានដូចគោលការណ៍ទេហើយកន្លែងឆ្នាក់នោះគេឲ្យអាកាត់ត្រឡប់ឲ្យខ្ញុំមើលហ្នឹងវាមានក្រែមានពូកហើយថ្លៃទឹកភ្លើងអីកន្លែងឆ្នាក់នោះគេអត់គិតលុយទេតែត្រឡប់ទៅខ្ញុំទៅថ្លៃឆ្នាក់នោះគេគិតលុយហើយកន្លែងដូចហ្នឹងអត់សំរុំទៀតគេចាក់សាបតាមទីទីឲ្យខ្ញុំដេកនៅកន្លែងនេះវាអាចដូចត្រង់ជ្រូកដែរតែទៅខុសអាដែលគេឃោសនាហ្នឹងលោកផាន់សុភាបានរៀបរាប់ពីស្ថានភាពរស់នៅបន្ថែមថាហើយគេឃ្លៀងតាមបន្ទប់មានដាក់ឃ្លៀងទឹកពេលយើងសម្រាមទៅទៅមានកាត់ល្អកាត់អីយាមកទៅវិញដោយរួមនាំតគឺមានធ្លាប់មានកាត់មួយរឿងទៀតនេះវាមកដូចជាមកនៅវងនៅវងភ្នែកខ្ញុំនេះមកដេកនៅវងភ្នែកមកខ្ញុំភ្ញាក់ឡើងខ្ញុំភ័យមកនិយាយត្រង់ខ្ញុំភ័យខ្ញុំដូចវាតក់ស្លាប់ដែរអាអញ្ចឹងពួកគេក៏ត្រូវធ្វើការធ្ងន់ធ្ងរហើយពេលខ្លះត្រូវមេការបង្ខំឲ្យធ្វើការថែម៉ោងទៀតផងពួកគេបានវិលត្រឡប់មកប្រទេសកំណើតវិញនៅចុងឆ្នាំ2012ដោយមានសុខភាពចុះខ្សោយនិងជំពាក់ប្រាក់បំណុលដែលបានខ្ចីសម្រាប់រៀបចំឯកសារធ្វើដំណើរទៅធ្វើការដោយការបន្ទុកចិត្តថានឹងអាចរកយុត្តិធម៌បាននៅក្នុងចំនួនដែលមានលក្ខណៈអន្តរជាតិនេះជនរងគ្រោះដែលគេបោកទៅធ្វើការនៅប្រទេសថៃចំនួន7នាក់រួមទាំងផាន់សុភាសែមកុសលនិងភរិយាបានងាកមកប្តឹងនៅតុលាការក្នុងរដ្ឋកាលីហ្វ័រញ៉ារបស់សហរដ្ឋអាមេរិកនៅពាក់កណ្តាលខែមិថុនាឆ្នាំ2016ប្រឆាំងនឹងក្រុមហ៊ុន Patana Seafood និងក្រុមហ៊ុន SS Frozen ដោយសារតែផ្គត់ផ្គង់ផលិតផលបង្គាមកសហរដ្ឋអាមេរិកនិងប្តឹងក្រុមហ៊ុន American Wells and Co Universe និងក្រុមហ៊ុន Robicon Resources ដែលជាចំណុចចុងក្រោយនៃសង្វាក់គុតផ្គងអាហារសមុទ្រនេះការប្តឹងផ្ដាល់នេះដោយផ្អែកលើច្បាប់ការពារជនរងគ្រោះដោយសារការជួញដូរដោយច្បាប់នេះអនុញ្ញាតឲ្យជនរងគ្រោះដាក់បណ្ដឹងរដ្ឋប្បវេណីប្រឆាំងនឹងជនណាក៏ដោយដែលទទួលផលប្រយោជន៍ពីសកម្មភាពនៃការជួញដូរមនុស្សនៅក្នុងពាក្យបណ្ដឹងក្រុមមេធាវីក៏បានដកស្រង់របាយការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកនិងអង្គការមូលនិធិយុតិធម៌បរិស្ថានដែលបានបង្ហាញថាឧស្សាហកម្មបង្គាថៃបានកេងប្រវ័ញ្ចកម្លាំងពលកម្មដែលក្នុងនោះ 90% នៃកម្លាំងពលកម្មគឺមកពីប្រទេសជិតខាងដូចជាកម្ពុជាឡាវនិងភូមាពាក្យបណ្ដឹងនេះត្រូវបានតុលាការទទួលយកនិងកំពុងចាត់ការនៅក្នុងចម្លើយការពីខ្លួនមេធាវីរបស់ចុងចម្លើយបានបដិសេធថាកូនក្តីរបស់ខ្លួនពុំមានជាប់ពាក់ព័ន្ធនឹងសកម្មភាពទាំងនោះទេប៉ុន្តែមិនបានបដិសេធចំពោះការរកឃើញក្នុងរបាយការណ៍របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកនិងអង្គការការពីសិទ្ធិមនុស្សទាំងនោះទេនេះបើតាមឯកសារចម្លើយរបស់ក្រុមហ៊ុនមេធាវីចុះថ្ងៃទី14ខែធ្នូដែល VOA ទទួលបានពីគេហទំព័ររបស់តុលាការក្រុមហ៊ុន SS Frozen Wells and Co Universe, Patana Seafood និង Robicon Resources បានបញ្ជាក់ដូចគ្នាថារាល់ចំនួនពាក់ព័ន្ធនឹងប្រាក់ឈ្នួលស្ថានភាពធ្វើការលំនៅឋាននិងបញ្ហាការងារផ្សេងទៀតដែលកើតមានឡើងក្នុងពេលដែលដើមបណ្ដឹងធ្វើការនៅការដ្ឋានរបស់ក្រុមហ៊ុន Patana Seafood គឺត្រូវបានដោះស្រាយរួចរាល់ក្នុងឆ្នាំ2012ដោយមានកិច្ចសហការនិងត្រួតពិនិត្យមើលរវាងរដ្ឋាភិបាលកម្ពុជានិងថៃញាតិការពារខ្លួនរបស់មេធាវីចុងចម្លើយបានបន្តថាការរងរបួសឬការខូចខាតដែលបានចោទនៅក្នុងពាក្យបណ្ដឹងគឺពិតជាមិនមែនសកម្មភាពរបស់កូនក្តីខ្លួនឡើយលោកផាន់សុភាអតីតពលករខ្មែរដែលមកពីខេត្តបាត់ដំបងបានរំលឹកថាក្នុងអំឡុងពេលដែលលោកធ្វើការនៅប្រទេសថៃមានផ្ទុះនៅបាតកម្មជាច្រើនដើម្បីទាមទារប្រាក់ឈ្នួលពលកម្មហើយស្ថានទូតកម្ពុជាក៏បានចូលរួមសម្របសម្រួលផងដែរគឺជាយើងសំណងទៅឲ្យយើង
នៅធ្វើការនឹងទៅជាមួយយើងបាត់កម្មព្រោះចឹងគឺគេសម្របសម្រួលខាងយើងឲ្យយើងសម្របសម្រួលខាងគេចឹងខាងធ្វើការនៅប្រទេសថៃនឹងប៉ុន្តែលោកបន្ថែមថាលទ្ធផលគឺมันបានតាមការចង់បានរបស់ពលករទីវាបាត់កម្មចុងក្រោយក៏ការពេញគេធំចឹងហ្នឹងបាត់កម្មពេញគេធំចឹងវាការងារវាអត់មានឲ្យយើងចូលធ្វើហើយយើងទៅបានទៅការងារប្រាក់ខែប៉ុណ្ណាបានប៉ុណ្ណឹង190បាតមកក្នុងមួយថ្ងៃចឹងវាជួយតបទៅវាយើងបានតែនៅបានតែមកនៅអត់បានប្រាក់ខែអត់បានប៉ុណ្ណាលោកស្រីមួសុខួរអ្នកតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថាសមត្ថភាពរបស់មន្ត្រីខ្មែរនឹងការគ្រប់គ្រងមិនទាន់ដល់កម្រិតទេជាពិសេសការផ្តល់សេវាច្បាប់លើចំនួនអន្តរជាតិបញ្ហាគឺនៅក្នុងការកង្វះខាតនៃសេវាច្បាប់មេធាវីដែលអាចមានលទ្ធភាពគ្រប់គ្រាន់ជួយដល់កម្មកររបស់យើងជំនាញជាភាសាជំនាញជាតម្រាំតែរោគមេធាវីបានហើយនឹងមន្ត្រីនៅក្នុងស្ថានទូតយើងគឺខ្វះខាតតិចតួចណាស់ដើម្បីឲ្យអាចប្រឈមមុខជាមួយនឹងច្បាប់ថៃឬច្បាប់អន្តរជាតិនានានោះលោកសៃមូសុខួរគាំទ្រដល់ការដែលពលរដ្ឋខ្មែរហ៊ានតវ៉ាដោយប្រើយន្តការអន្តរជាតិនេះខ្ញុំយល់ឃើញថាជាការអស្ចារ្យហើយយើងត្រូវតែលើកទឹកចិត្តហើយមែនទែនរដ្ឋាភិបាលគួរតែចេញសេចក្តីថ្លែងច្បាប់អត់មានសមត្ថភាពដើម្បីឲ្យបានយ៉ាងហោចណាស់មានករណីជាជំនះជាគំរូលើកទឹកចិត្តដល់កម្មកររបស់យើងបណ្ដឹងនៅពេលណាដែលទទួលរងគ្រោះនឹងការពីប្រព័ន្ធកម្មវិធីនេះក្រុមហ៊ុនផាតនាស៊ីហ្វូដនិងក្រុមហ៊ុន SS Frozen បានទទួលស្គាល់ដើមបណ្ដឹងចំនួន6នាក់ដែលមានឈ្មោះផាន់សុភាសែមកុសលសុផាប៊ុនកែវរដ្ឋាយ៉ាងបាននិងណុលណាគ្រីប៉ុន្តែមិនទទួលស្គាល់ឈ្មោះសុកសងដែលមកពីខេត្តកំពតទេរីឯក្រុមហ៊ុន Wells Universe និងក្រុមហ៊ុន Robicon Resources បដិសេធថាខ្លួនមិនបានដឹងអ្វីទាំងអស់ពាក់ព័ន្ធនឹងការជួលបុគ្គលិកដោយក្រុមហ៊ុនផាតនាប៉ុន្តែលោកសុកសងយល់ថាវាគ្រាន់តែជាការដោះសារតែប៉ុណ្ណោះបាទអាហ្នឹងអត់អីទេអាហ្នឹងយើងទៅពេលចម្លើយយើងទៅតាមហ្នឹងទៅធ្វើម៉េចអានេះវាគេខាងគេមិនទទួលស្គាល់យើងព្រោះកាលណាយើងបានមិនដឹងខ្ញុំហ្នឹងឯងជាបាទពីប្រធានជនពីប្រធានទាំងអស់ខ្ញុំតាមរយៈដងពូកាលហ្នឹងមានតែខ្ញុំឯងដែលខ្ញុំអាចស្គាល់តាមរយៈហ្នឹងពួកយើងធ្វើការដូចថាវាទីបង្កប់នៅលើយើងពេលលុយកាក់ពេលអត្រាយើងគិតក្រោយវាដូចថាវាចាយលុយតិចចឹងថាវិការតិចមិនជាប់មិនដំណើរការដែលវាកិច្ចសន្យារបស់ពលករចឹងណាបងលោកសុកសងបញ្ជាក់ថាលោកធ្លាក់ខ្លួនជំពាក់បំណុលចាប់តាំងពីលោកវិលត្រឡប់មកពីប្រទេសថៃវិញពីរោអត់បានតាំងគេនឹងមកយើងទៅវាលិចលងចឹងមកយើងរោអត់បានរហូតទៅសប្តាហ៍ហ្នឹងវានៅតែមានជាពាក់គេចឹង3-5000ដុល្លារហ្នឹងលោកមឿនដុល្លារនយោបាយប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដែលមានឈ្មោះហៅកាត់ថាសង់ត្រាល់បានបញ្ជាក់ថានៅពេលដែលអតីតពលករទាំងនោះមកដាក់ពាក្យបណ្ដឹងគឺលោកពិនិត្យឃើញថាពួកគេមានឯកសារត្រឹមត្រូវហើយតុលាការគួរតែពន្លឿននីតិវិធីក្នុងការស្វែងរកយុត្តិធម៌សម្រាប់ជនរងគ្រោះទាំងនោះរីទៀតនេះកញ្ញាស្រីលក្ខេណានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2រដ្ឋមន្ត្រីក្រសួងយុត្តិធម៌អាមេរិកលោក Jeff Sessions កែប្រែបទបញ្ជារបស់រដ្ឋបាលលោក Obama ដោយអនុញ្ញាតឲ្យប្រើប្រាស់ពន្ធនាគារឯកជនឡើងវិញការសម្លាប់បុរសជាវិស្វករជនជាតិឥណ្ឌានៅក្នុងសហរដ្ឋអាមេរិកបានបង្កការព្រួយបារម្ភអ្នកដឹកនាំប្រទេសមិចស៊ិកបានប្រាប់គណៈរដ្ឋមន្ត្រីរបស់អាមេរិកអំពីការព្រួយបារម្ភរបស់ខ្លួនលំដាប់តទៅទៀតនេះកញ្ញាស្រីលក្ខិណានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលក្ខិណាបាទចាសសូមអរគុណលោកវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌អាមេរិកលោក Jeff Sessions បានផ្លាស់ប្តូរបទបញ្ជារបស់រដ្ឋបាលលោក Obama ក្នុងការប្រើប្រាស់ពន្ធនាគារឯកជនឡើងវិញដើម្បីឃុំខ្លួនអ្នកទោសសហព័ន្ធលោក Sessions បានសរសេរថាបទបញ្ជាការពីខែសីហាទៅកាន់ការិយាល័យពន្ធនាគារសហព័ន្ធបានកែប្រែគោលនយោបាយនិងការអនុវត្តជាយូរមកហើយហើយក៏បានធ្វើឲ្យប៉ះពាល់ដល់សមត្ថភាពរបស់ការិយាល័យនេះដើម្បីបំពេញតម្រូវការនាពេលអនាគតរបស់ប្រព័ន្ធពន្ធនាគាររបស់សហព័ន្ធផងដែរខ្ញុំបញ្ជាឲ្យការិយាល័យនេះវិលត្រឡប់ទៅប្រើប្រាស់វិធានការកាលពីមុនវិញ
สหรัฐอเมริกครอบอันหนึ่งแย่เอาเมียนปนตันีกีไอกระจุนช่วยดอรถทาพิบาสหปอนดับไว้ดอสไลปัญหาเนเปได้ปนตันีกีมีเนตโตชราอันเปกปนใต้อติตาอนุรอดมันไตรกระทรวงยุติธรรมลุกเซซาลีเยสมาสเซกาปิชนามุนทากรมสาวนากรรมบ้านเราเคยทาปนตันีกีไอกระจุนที่ทอมมาด้านบ้านดอสิวากรรมกรรมวิธีหนึ่งทุนเทียนสำหรับกาคมแข่งกำหนดโดยคณีหายกอมันบานช่วยสันซอมทาพิการนุตรัฐมนตรีประเทศอินเดียบานบังฮังกาเพียบอาชมพัวกาสำหรับวิศวกรเดียมวยรูปในขนมอปัตเวฮัดบังประหาในขนมบามวยกันไหลในขนมสารอดอาเมริกและกำปองถัดกราวกาสืบองเกตอบกรมัญญาท้อได้บานเลือกหลังท้าอาชีอุกรกรรมหรืออ่างมวยอปัตเวฮัดนี้ตระบานเกรีกาอย่างตุลุมตุลีได้ประปอมสับสายระบออินเดียให้บานบังกอมีนปฏิกรรมอย่างคลั่งในเลือประปอมสับสายสังกุมจุดจีดอินเดียรอบมือเนี่ยกำปองตายศึกษาหนังฝึกการในขนมสารอดอาเมริกให้ปุกเกชิชราเนี่ยบานทลายถ้าปุกเกมินกาปรุยบารอมอมปีไว้ได้ปุกเกยูลคืนท้าชิกาประช่างจนอันตาวประเวทบอรอตบ้านลูกทรัมบอรอจนจิตอันเดียมินอาชีพชีวิสฝากก็อายุ30ปีชั้นชมูสรีนิวาคูชิโฮลาบ้านสลับโดยซาตายรงระบุในขนมกาบันประหามุยในเปดามินบอรอมันเนี่ยบ้านบันในขนมบามมุยดามีมนุกกอโกในชีกรงมุยในรัฐแคนซัสกาปิทไงปุ่นบอรอจนจิตอันเดียมันเนี่ยนั่งบอรอจนจิตอเมริกันมุยรูปเตี้ยได้พี่เยี่ยมออนตรากรมบ้านรงระบุในขนมปัตเวหายนี่กษัตริย์แคนซัสซิตี้สตาร์บ้านดอกสรองเปียสมเด็จดามระบอบสะใสถ่าบอรอมันเนี่ยบ้านใสถ่าเช่นปีประเทศระบอบยืนตือมุนหนึ่งบอรอนุบ้านบังเตลือบอรอจนจิตดีรูปนูอาดัมชูรินทอนอายุ51ชั้นได้ตระบานจับคล้วนประมาณม้องกรอยกาบังประหานุตระบานจอดประกันปีบอดมนุสคีดนังกาปนป้องทั่วอำเภอมนุสคีดได้มีการปลุยบารอมอัมปีกาสร้างซองจินเจียงในการนิรเตคล้วนรัฐมนตรีประเทศเม็กซิกบานบังฮังการปลุยบารอมระบอบผูเกตการรัฐมนตรีปีรูประบอบอเมริกาปีท้ายประหอรัฐมนตรีกระทรวงมหาดไทยระบอบประเทศเม็กซิกโลกมิเกลแองเจลโอโซริโอชงบ้านทลายถ่ายังมันโยสรอบเตลวิทีนาการสิงมุ้ยได้ทำไมทำไมนี้ทั้งบานเลือกล้างดอยรัฐาพิบาลอเมริกได้ปักปอดอประเทศเม็กซิกจำนักไอโลกรัฐมนตรีกระทรวงการบริเตสลูวิสวีเดกาเรคเฮโซบ้านทลายถ่าว่ารับประเทศเม็กซิกมีการปลุยบารอมนึงมันสบายชัดจำพวกไว้ได้ตะบานชัดตกทาชีโกนิโยบายแต่ทั่วไอปาปอดอประยอยชิดหนึ่งปาปอดอปูรอดประเทศเม็กซิกแตงในขนมหนึ่งกลายประเทศอาทิบายแตงนุ้ดเฟือลางในขนมกิจประชุมชีมวยหนึ่งรอดมันเตรกระทรวงการบริเตอเมริกลูกริกทิลเลสันหนึ่งรอดมันเตรกระทรวงซันติศกมิตรภูมิลูกจอห์นแคลลี่ลูกทิลเลสันหนึ่งลูกแคลลี่บาดบังหันคล้วนชีมวยหนึ่งสมัครเพียกี้ประเทศเม็กซิกแตงปีรูประบอบโลกระบอบปุเก้ในเลิศประปอมสอบไซน์หนึ่งไอกระทรวงการบริเตอเมื่อใต้ปุเก้มันตัวย่อสมนุระบอบเนี่ยซาปอร์มิ้นนุเตกรมงานท่อในขนมประเทศกัมบีบานจับคลุ้นอัติตะประเทศที่เพียงเงียบเสือกาสมงัดระบบชีตได้ตระบานจอดประกันปีบอดบอมปีนประปอนสัตติมนุษย์ในไปได้สัตว์กรองกากรบกรองระบบอัติตะประเทศนี้ตบได้ลูกยายาชาเมได้เติร์ดตายเคลียปีดำในกรมนตรีบานทลายถ้าลูกยูกูบาบัจจีหนึ่งบกละตีเพียงเงียบเสือกาสมงัดระบบชีตจำนวนประบายเนี่ยเสียงเทียดตระบานจับคลุ้นกาปีไงชั้นมันต้นมีนบอดจอดประกันเจริญนามุ้ยตระบานเหลือล้างในหลายตีลูกเชมเมดได้ดังนอมประเทศกัมบีตั้งปีชนะมวยปอนประมูลโดยการสบุญหนึ่งเป็นได้ลูกดันดาวอมนัดมาในครองการถือรถประหามวยนุบ้านบังการตีเพียงเงียเสือบการสงัดมวยนี้ได้ระบายคางจอดประกันกุมเรียงกุมหายดะตอนดะตีรุนกรรมนึกสำหรับเนี่ยได้ประชันรถาพิบาลลูกจามเอบานจันกาบอชนอตกาปิทไหทนูลูกบานปะดิไซน์มันโปร่งจอจิงปีดำไนน์ปนใต้ดอยซาไต่สมปิดปีสำนักโปรตีจิตค้างนึกขนมดำบอนนึกบรรดาโปรตีดอตีเตี้ยบานจุมโดนไอลูกจะจิงปีรัฐทินีบานชุลกาปิไหมุนให้บานนิรเตคลุ้นเตกร้าโปรตีกรมนตรีโยธีอิรักบานทลายถ่ากองกำลังระบอบปุเก้ได้ก้มโดยสหรัฐอเมริกบานโจตือการกับอากาศยานฐานนึกขนมตีกรงมุสโซจิตไม่มาดองเตี้ยได้บานแต่กษัตริย์ทานุปิมุนตะบานกำกับดอยกรมชลนิยมรอดอิสลามจับตังปีชนำปีปอนดับบูน